ពួកម៉ាក់អញសួរហែងមួយបើសិនជាគេឲ្យហែងដើរលេងគ្រប់ប្រទេសទៅណាក៏បានឲ្យតែហែងចង់អូយគេជីងលុយថ្លៃដេកថ្លៃស៊ីចុកអីឲ្យហែងទាំងអស់ហែងទៅអត់ទៅអញទៅប៉ុន្តែដើរលេងហ្នឹងគេដាក់ហែងនៅក្នុងទូកញ្ចក់ 2 ម៉ែត្រ 4 ជ្រុងណាអូយហែងគេដាក់ឡានដឹកហែងជុំវិញភពលោកមកដើរលេងប៉ុន្តែដាក់ក្នុងទូកញ្ចក់ 2 ម៉ែត្រ 4 ជ្រុងអញដើរលេងនេះកើតនៅតែក្នុងទូកញ្ចក់ហ្នឹងចឹង ក្នុងទូកញ្ចក់ហ្នឹងឯងប៉ុន្តែហេតុបានទៅគ្រប់ទីកន្លែងអុយចឹងអញដូរចិត្តអញអត់ទៅឯងអ้าមួយទៀតបើសិនជាគេឲ្យហែងបានប្តីសង្ហាមុខលុយជាងតារាការ៉េទៀតហែងយកអត់យកអញយកពីរអើតែគេមានលក្ខខណ្ឌណាអុយលក្ខខណ្ឌហ្នឹងហែងបានប្តីសង្ហាបានប្តីលុយជាងតារាការ៉េទៀតប៉ុន្តែអត់បានផ្សំតនេទេពេលហែងដេកចិត្តគ្នាចឹងប៉ះក៏អត់បានដែរតែប៉ះឆេះប៉ះឆេះហ្មងបានខំតែដេកមើលមុខគ្នាភ្លឹះភ្លឹះអូអញ្ចឹងវ
ឡានហើយមានផ្ទះឲ្យហែងផ្ទះស្អាតផ្ទះធំហើយគេផ្ទេឈ្មោះឲ្យហែងទាំងអស់ហើយយកអត់យកអញយកអាណាមិនយកឈ្មោះសុតប៉ុន្តែគេមានលក្ខខណ្ឌលក្ខខណ្ឌអីទៀតហើយអាលក្ខខណ្ឌហ្នឹងគេឲ្យលុយឲ្យឡានផ្ទះហែងមែនប៉ុន្តែគេអត់ឲ្យហែងទៅនៅក្នុងហ្នឹងទេគេធ្វើកូនខ្ទមទូចមួយឲ្យហែងនៅប៉ុន្តែផ្ទះហ្នឹងនៅតែជាទ្រព្យសម្បត្តិរបស់ហែងទេខ្លួនហែងនៅអត់បានយោហើយហ่าបានផ្ទះបានឡានដែរទ្រាំនៅខ្ទមសិនទៅអើតែខ្ទមហ្នឹងគេចិញ្ចឹមក្រពើពីក្រោមអឺលក្ខខណ្ឌហែងក៏សម្បើមលះអើតែមួយទៀតនេះល្អឲ្យពួកម៉ាក់តានីថាហែងពេញចិត្តឲ្យអានៅស្អីវិញបើសិនជាគេឲ្យហែងមានរូបរាងស្រស់ស្អាតមុខមាត់ស្អាតសក់ក្រាស់ភ្នែកពណ៌ប្រោនសម្បុរសស្គុះហែងយោអត់អើយោអញយោអាណាមិនយោហ่าអើតែមានលក្ខខណ្ឌអូយលក្ខខណ្ឌអីទៀតហើយហ่าហែងរកអាណាមួយអត់មានលក្ខខណ្ឌមើលអីចង់បានអីមួយត្រូវតែមានលក្ខខណ្ឌចឹងហើយអើឥឡូវអញយកលក្ខខណ្ឌអីក៏បានដែរឲ្យតែអញបានស្អាតសសក់ក្រាស់ព្រៃពណ៌ប្រោនហើយលក្ខខណ្ឌហ្នឹងហើយបានស្អាតទាំងអស់មកតួខ្លួនប៉ុន្តែហើយដើរអត់កើតទេដេកនឹងកតេលអីដេកនឹងកតេលហេអញយកស្អាតមកធ្វើអីយកទុកមកប្រឡងបវរកញ្ញាទៅទៅបណ្ដាលមិនរួចក្នុងប្រឡងបវរកញ្ញាល្មិចហ่าបវរកញ្ញាលើកតេលអូយអញយកទេបើដើរបានមិនអញយកអើអានេះដើរបានក៏បានតែអញ្ចឹងអើដើរបានអញយកប៉ុន្តែត្រូវមុខដូចអញបានជប់ជួបគ្នាមួយរយៈទៅពួកម៉ាក់ឬក៏ជប់រាប់អានហ្មងក៏បានដែរអញហត់នឿយនឹងឯងណាពួកម៉ាក់ខ្លាំងចឹងឲ្យតែនៅជាមួយវាមិនដឹងថាសួរអីខ្លះទេវានឹកឃើញសួរនឹកឃើញសួរហើយសំនួរវាសិតតែសំនួររវើរវាយនេះបើចង់កុំឲ្យពួកម៉ាក់សួរច្រើនពេកទិញស្ករគ្រាប់ Frutati តាទីមកគ្រាន់តែពួកម៉ាក់ហាមាត់ចង់សួរហើយស្ករគ្រាប់ Frutati តាទីញុកផ្លិបដល់ពេលគាត់ឆ្ងាញ់តែឡើងជក់ភ្លេចរឿងសួរហើយនឹងឯអ្នកទាំងអស់គ្នាមានចាំស្ករគ្រាប់ Frutati តាទីទេឆ្ងាញ់ណាស់អ្នកទាំងអស់គ្នាហើយរសជាតិផ្លែឈើក្នុងស្រុករស់អីណាបានហើយបើនិយាយពីរសជាតិវិញ Frutati មានរសជាតិត្របែកអំបិលម្ទេសរសជាតិព្រីងរសជាតិគូលែនប្រៃអំបិលម្ទេសរសជាតិស្វាយអំបិលរសជាតិក្រូចពោធិ៍សាត់លាយអំបិលនិងរសជាតិអំបិលហិលនិយាយថាពីញ៉ាំរសជាតិអីក៏ឆ្ងាញ់ដែរឆ្ងាញ់មកបែបម្នាក់ហើយបើសម្រាប់អេដមីនវិញចូលចិត្តរសជាតិព្រីងជាងគេសួរថាអ្នកទាំងអស់គ្នាដែរលឺអត់ស្គាល់គ្រប់រសជាតិព្រីងតែទោះបីជាលឺមិនលឺក៏ដោយតែ Frutati មានក៏គ្រប់រសជាតិព្រីងឱកាសខ្លាយទៅជាដៃគូអាជីវកម្មជាមួយនឹងស្គាល់គ្រប់ Frutati លក្ខខណ្ឌងាយងាយលោកអ្នកគ្រាន់តែតាក់ទងមកកាន់លេខទូរស័ព្ទ0809 40 080 83 8 300 0708 3 0708 3 0708 3 ស្ករគ្រាប់ Frutati ផលិតផលនៅកម្ពុជាតាមស្តង់ដារចំណីអាហារពិភពលោករសជាតិឆ្ងាញ់ប្លែកជាពិសេសនោះស្ករគ្រាប់ Frutati រសជាតិព្រីងលក់ដាច់អស់ស្ទះស្ករគ្រាប់ Frutati រសជាតិព្រីងឆ្ងាញ់លក់ដាច់អស់ស្ទះ